សូមអញ្ជើញលោកអ្នកនាងចុចលាយក្រុមមេដឹកនាំនយោបាយត្រូវចូលរួមបែបណាក្នុងការដោះស្រាយបញ្ហារងគ្រោះរបស់ប្រជាពលរដ្ឋដោយសារទឹកជំនន់បាទសូមជូនលោកហ៊ីងសុកសានមុនបាទ បាទជាបឋមខ្ញុំប្រកាសថាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះធរណរៈគ្រប់អង្គសូមជម្រាបសួរដល់បងប្អូនជនជាតិដែលនិយមតាមដានស្ដាប់នៅទស្សនាស្ដាប់ទស្សនានៅសាព័ត៌មានកម្ពុជាដេលីហើយមុននឹងបើកមកចោខ្ញុំសូមអរមុននឹងថ្លែងសម្ដួលសូមបើកមកចោអតិថិជនពីចម្ងាយខ្ញុំបាទទីតំសានសូមសម្ដែងនៅសមានចិត្ត ក្តីអាណិតអសូរចំពោះបងប្អូនជនរួមជាតិនៅទាំងនៅរាជធានីភ្នំពេញក្តីក៏ដូចជានៅតាមបណ្ដាខេត្តដែលកំពុងរងគ្រោះដោយសារទឹកជំនន់នេះធ្វើឲ្យបាត់បង់ជីវិតបាត់បង់ទ្រព្យសម្បត្តិនិងផលដំណាំមកខ្លួនហើយនិងសត្វទៀតអ្នកមួយចំនួនហើយសូមជួយរួមសោកស្ដាយផងដែរបាទជាទស្សនៈខ្ញុំ ខ្ញុំយល់ឃើញថាបើយើងនិយាយពីគ្រោះទឹកជំនន់យើងដឹងថាវាជាគ្រោះមហន្តរាយធម្មជាតិបើទោះបីជាមានការហើយតាមលោកលើកឡើងវិញក៏ដូចជាតាមជាបឧតុនិយមបានទទួលធនធានទឹកកម្ពុជាបានប្រកាសថានឹងរងផលសម្ពាធទាបរហូតដល់ថ្ងៃ20តុល្លារនោះបាទអញ្ចឹងគឺថាភ្លៀងនឹងបន្តធ្លាក់មកកម្ពុជាប៉ុន្តែណែឡៃ នៅក្នុងនាមជាមេដឹកនាំវិញយើងឃើញថាបញ្ហាវាមាន 3 សំខាន់ខ្ញុំសង្ខេបបញ្ហា 3 សំខាន់ទី 1 បញ្ហាជាតិទី 2 បញ្ហាប្រជាពលរដ្ឋទី 3 និងបញ្ហានយោបាយដូច្នេះយើងធៀបចោលបញ្ហានយោបាយរឿងបញ្ហាទឹកចំនួននេះគឺជារឿងបញ្ហាជាតិនិងបញ្ហារបស់ប្រជាពលរដ្ឋដូច្នេះ ក្នុងនាមជាមេដឹកនាំនយោបាយទោះបីជានៅក្នុងគណៈបកកណ្ដាលក្តីនៅក្នុងគណៈបកប្រឆាំងក្តីក្នុងនាមជាមេដឹកនាំយើងឃើញថាឬក៏គាត់ត្រូវសម្ដែងនៅសមត្ថភាពឬក៏ចូលរួមក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋទៅតាមលទ្ធភាពទោះបីជាបកប្រឆាំងក្តីបកកណ្ដាលក្តីពីព្រោះគណៈបកទាំងពីរនេះទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋដូចគ្នា ហើយប្រជាពលរដ្ឋដែលរងគ្រោះសព្វតែមានអ្នកគ្រប់គ្រងបកកណ្ដាលមកមានគ្រប់គ្រងបកប្រឆាំងក៏មានវានិយាយដោយដោយឡែកបើនិយាយជារួមវិញក្នុងនាមរដ្ឋាភិបាលទោះបីចេញពីគណៈបកកណ្ដាលគឺរដ្ឋាភិបាលជារដ្ឋាភិបាលរបស់ប្រជាពលរដ្ឋបានន័យថាមិនមែនជារដ្ឋាភិបាលតំណាងឲ្យគណៈបកកណ្ដាលទេដូច្នេះត្រូវតែចូលរួមសង្គ្រោះប្រជាពលរដ្ឋឬក៏ជាពិសេសដោះស្រាយនឹងបញ្ហា ទុកលំបាកប្រជាប្រដ្ឋតែនៅក្នុងការពេលដែលមានរោគគឺប្រជាប្រដ្ឋរោគគ្រោះបញ្ហាសំខាន់នោះគឺបញ្ហាថែរក្សាអាយុជីវិតបន្តគឺជំនឿគាត់ទៅទីទួលសុខភាពបាទត្រូវផ្ដល់ថ្នាំសង្កូវការពារនៅពេលដែលគាត់អត់មានទឹកស្អាតប្រើប្រាស់គាត់អាចរងគ្រោះដោយសារជំងឺរាករូសបាទឬក៏អាសន្នរោគនានាដូច្នេះហើយនឹងបញ្ហាបន្ទាន់គឺបញ្ហាស្បៀងគឺគាត់អត់មានស្បៀងទ្រព្យបម្រុងបន្តទេនៅពេលនេះគឺជឿ ដូច្នេះហើយសមនឹងពេលនេះគឺអាចថាមានគ្លៀមធ្លាក់ខ្លាំងហើយត្រូវការទីទួលសុវត្ថិភាពនោះត្រូវការទីជំរកពូនទឹកបានឡើងចំនួននោះគឺថាលេចអស់ហើយពូមិនថារបស់គាត់នឹងផ្ទះសម្បែងដូច្នេះត្រូវការទីទួលសុវត្ថិភាពត្រូវការទីជំរកមកទៀតដូច្នេះក្នុងនាមរដ្ឋាភិបាលនោះគឺថាត្រូវតែគិតថាខ្លួនទី1មិនមែនជារដ្ឋាភិបាលរបស់គណៈបកកណ្ដាលតែមួយទេគឺរដ្ឋាភិបាលរបស់ប្រជាជាតិតែមូលមិនថាប្រជារដ្ឋជាគណៈបក ក្រុមត្រូននឹងមានការណាត់ទេថាត្រូវតែជួយសង្គ្រោះប្រជារដ្ឋឲ្យទាន់ពេលវេលាក្នុងតរហើយការនេះខ្ញុំចង់ជួបរួមសម្ដែងប៉ុណ្ណឹងហើយខ្ញុំយកគិតថានៅក្នុងបណ្ដាប្រទេសដែលមានប្រជាធិបតេយ្យជឿនលឿនហើយមានភាពស៊ីវិល័យឬក៏មេដឹកនាំនយោបាយដែលមានភាពចាស់ទុំគឺទាំងមេដឹកនាំបកប្រឆាំងក្តី តែមេដឹកនាំបកកណ្ដាលនេះតែងតែរួមគ្នាសហការគ្នាដោយទុកនៅនឹងនីការនយោបាយទុកបញ្ហានយោបាយបុរាណហើយមកជជែកគ្នាពិភាក្សាគ្នាដើម្បីរកដំណោះស្រាយគឺមិនជួយសង្គ្រោះប្រជាពលរដ្ឋនៅក្នុងគ្រាលំបាកនេះពីព្រោះបញ្ហាទឹកចំនួននេះជាបញ្ហារបស់ប្រជាពលរដ្ឋហើយជាបញ្ហាជាតិបើវាជាបញ្ហាជាតិនិងបញ្ហាប្រជាពលរដ្ឋជាបញ្ហាយើងទាំងអស់គ្នា
ទោះបីនឹងមានការណាក៏ដោយដូច្នេះខ្ញុំចង់ឃើញនៅកម្ពុជាក្តីហើយយើងមិនចាំបាច់មើលប្រទេសណាប្រទេសដែលមានប្រជាតៃជឿនលឿនស៊ីវិល័យឬក៏មានភាពរំលងចាត់ទុកយើងមើលតែនៅជិតខាងនេះប្រទេសសៀមកាលកន្លងមកឲ្យតែមានទឹកចំនួនធំដូចជាសម័យលោកស្រីយីងឡាគាត់នៅជានាយករដ្ឋមន្ត្រីគាត់បានអញ្ជើញលោកអភិសិទ្ធដែលជាមេដឹកនាំបកប្រឆាំងនៅពេលនោះមកពីគ្រោះគ្នាមើលរួមគ្នាថាតើតំបន់ណាដែលកំពុងតែរងគ្រោះទឹកចំនួនខ្លាំងហើយប្រជាពលរដ្ឋត្រូវការអីជជែកគ្នាដើម្បីរកមជ្ឈបាយដោះស្រាយជូនប្រជាពលរដ្ឋក្នុងនាមជាអ្នកនយោបាយក្នុងនាមជាអ្នកដឹកនាំដែលមានការទទួលខុសត្រូវដូចគ្នាចំពោះជាតិចំពោះប្រជាពលរដ្ឋណាមកដល់ពេលនេះខ្ញុំចង់ឃើញដែរចង់ឃើញតើមេដឹកនាំកម្ពុជាមកដល់ពេលនេះទាំងមេដឹកនាំបកកណ្ដាលអំណាចក្តីដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមេដឹកនាំបកប្រឆាំងដែលមានលោកកឹមសុខាដែលមានវត្តមាននៅកម្ពុជាស្រាប់បង្ហាញនៅឆន្ទៈមួយថាក្នុងនាមជាខ្មែរហើយមានភាពចាស់ទុំនយោបាយហើយយើងមានភាពស៊ីវិល័យនិងវប្បធម៌នយោបាយមួយជឿទៅគឺអាចជជែកគ្នាដោយផ្ទាល់ដើម្បីរកមធ្យោបាយនិងដោះស្រាយជូនប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះទឹកជំនន់យ៉ាងធ្ងន់ធ្ងរនេះខ្ញុំចង់ឃើញរបៀបនោះសូមអរគុណបាទបាទបាទសូមអរគុណលោកហ៊ីងសុកសានបាទសំណួរដដែលលោកយឹមស៊ីណុនក្នុងនាមលោកជាប្រធានយុវជនសង្គ្រោះជាតិបាទតើក្រុមមេដឹកនាំនយោបាយត្រូវចូលរួមបែបណាក្នុងការដោះស្រាយបញ្ហាជនរងគ្រោះរបស់ប្រជាពលរដ្ឋដោយសារទឹកជំនន់នេះបាទបាទជាបឋមសូមគោរពអរគុណហើយក៏សូមសម្ដែងនៅកិត្តិយសផងដែរដែលបានថ្ងៃនេះមានកិត្តិយសបានជួបជាមួយនឹងរៀមច្បងហ៊ីងសុកសានបានដែលជាតេតសមាជិកបស់ SND ផងដែរបាទតែគោរពស្រឡាញ់ជាទូទៅសម្រាប់សមាជិកនៃចលនានិស្សិតរបស់ជាតៃនេះសូមឆ្លៀតឱកាសសម្ដែងនៅការដឹកលឹកក៏ដូចជាសូមកោតសរសើរពីវីរភាពនិងការតស៊ូដើម្បីជាតៃកម្ពុជាហើយវិលមកក្នុងកិច្ចការនៃប្រធានបទរបស់យើងខ្ញុំក៏សូមសម្ដែងនៅគេហៅថាសមាជិកបាទដឹកសូនដឹកលឹកក៏ដូចជាចូលរួមរំលែកទុកដល់ការរងគ្រោះនៃពលរដ្ឋរបស់យើងនៅតាមបណ្ដាខេត្តមួយចំនួនដែលរងដោយគ្រោះធម្មជាតិទឹកចំនួននេះបាទហើយក៏សូមកោតសរសើរផងដែរទៅដល់អាជ្ញាធរពាក់ព័ន្ធផ្សេងៗជាពិសេសឃើញខាងកងទ័ពបានចេញធ្វើប្រតិបត្តិការជួយសង្គ្រោះក៏ដូចជាជួយដល់ពលរដ្ឋយើងដោយមានការប្រកាន់នៅនឹងការយុបាយនេះគឺជាស្មារតីដូចជាទង្វើមួយដែលយើងគួរតែចូលរួមកោតសរសើរដោយមិនបូករួមនៅក្នុងនឹងការយុបាយប្រឆាំងទៅលើអ្វីដែលជាទង្វើមនុស្សធម៌ទេបាទនៅក្នុងកិច្ចការងារនេះដូចយើងដឹងស្រាប់ហើយថាបញ្ហាគ្រោះធម្មជាតិវាអត់អាចទិចផុតបានទេទោះបីនៅប្រទេសណាក៏ដោយគឺប្រភពលើរឿងតែមួយទេហើយធម្មជាតិនេះវាកើតចេញពីការបំផ្លាញរបស់មនុស្សនេះឯងអញ្ចឹងមនុស្សបំផ្លាញធម្មជាតិអាចបំផ្លាញមនុស្សនៅពេលណាមួយយើងមើលអត់ឃើញទេតែក្នុងនោះផងដែរក៏បូកបញ្ចូលផងដែរពីការរៀបចំនៃការដឹកនាំប្រព័ន្ធនៃការដឹកនាំជាតិការដូចជាដូចយើងនឹងស្រាប់ថាបញ្ហាកើតឡើងការលិចទីក្រុងនាពេលបច្ចុប្បន្ននិងពីភាពអតីតកាលក្នុងប្រវត្តិសាស្ត្ររបស់យើងគឺវាមានហាក់មានភាពខុសប្លែកជាងយើងដឹងថាភាពពាក្យថាអភិវឌ្ឍវាភ្ជាប់មកជាមួយនឹងភាពជឿនលឿនពាក្យថាអភិវឌ្ឍភ្ជាប់ជាមួយនឹងភាពសុខដុមរមនារស់នៅដោយរីកចម្រើននៅដោយផាសុកភាពប៉ុន្តែបើសិនតែពាក្យអភិវឌ្ឍនេះមានតែអាកាសឲ្យបែរជាធ្វើឲ្យពលរដ្ឋនឹងរងគ្រោះរស់នៅក្នុងភាពភ័យខ្លាចរស់នៅក្នុងភាពអនាគ្មានអនាម័យឬក៏គ្មានសុខមង្គលនោះពាក្យថាអភិវឌ្ឍនេះវាខ្លាចទៅជាការធ្វើបាបប្រជាពលរដ្ឋយើងខ្លួនឯងទៅវិញទេដូច្នេះខ្ញុំចង់ឲ្យការដឹកនាំដោយមានការទទួលខុសត្រូវខ្ពស់ការអភិវឌ្ឍមួយដែលសំដៅទៅលើការការពារលើកតម្កើងនៅភាពជឿនលឿនប្រកបខ្លាចធ្ងន់រួមនៅដោយភាពគារសុខដុមរមនានៃប្រជាពលរដ្ឋក្នុងសង្គមនោះយើងឃើញថានៅពេលដែលការអភិវឌ្ឍដោយមិនមានការទទួលខុសត្រូវវាទទួលរងផលប៉ះពាល់ទៅវិញគឺបញ្ហាដូចយើងឃើញជាក់ស្ដែងនេះការលំបង់ធំនៃធម្មជាតិវាធ្វើឲ្យបាត់ប្រព័ន្ធនៃការកន្លែងស្តុកទឹកនេះហើយធ្វើឲ្យកម្ពុជារបស់យើងមើលក្នុងប្រវត្តិសាស្ត្រកម្ពុជាមានតែទឹកចំនួន93ដែលធំជាងគេកាលនោះខ្ញុំនៅតូចតូចតែឡើយតែនៅខ្ញុំចាំប៉ុន្តែបច្ចុប្បន្ននេះវាធំជាង93ទៅទៀតអញ្ចឹងវាគួរណាបើប្រទេសជឿនលឿនវាគួរតែកាត់បន្ថយនៅអាហារនិភ័យនៃប្រព័ន្ធការពារគ្រោះធម្មជាតិហ្នឹងប៉ុន្តែបែបបច្ចុប្បន្នប្រទេសជឿនលឿនទៅមុខបែរជាអាប្រព័ន្ធប្រឈមនៃការគ្រោះថ្នាក់នេះគឺវាមានអត្រាខ្ពស់ទៅវិញអញ្ចឹងជារឿងមួយដែលយើងគួរតែសិក្សាឡើងវិញសម្រាប់ជាមេដឹកនាំអញ្ចឹងបើនៅក្នុងស្មារតីជាអ្នកដឹកនាំជាតិឬក៏អ្នកដឹកនាំនយោបាយ
ដោយរៀបចំក្នុងសន្និសីទបានលើកឡើងអញ្ចឹងខ្ញុំគ្រប់គ្រងថាការធ្វើសប្បុរសធម៌ការជួយសង្គ្រោះពលរដ្ឋវាជាកិច្ចការរួមនៃពលរដ្ឋខ្មែរទាំងអស់គ្នាដែលមានលទ្ធភាពជាពិសេសហ្នឹងគឺប្រមុខដឹកនាំនៃគណៈបកកណ្ដាលដែលជាគណៈបកប្រឆាំងដែលមានលោកហ៊ុនកឹមសុខាជាប្រធានហ្នឹងគឺជាគោលដៅសំខាន់ណាស់ដែលជាប្រមុខក្នុងការដោយសារតែមានសម្លេងគ្រប់គ្រងពីពលរដ្ឋទូបីតិចឬច្រើនកម្រិតណាមួយ ប៉ុន្តែពួកគាត់គឺជាប្រមុខនៃការដឹកនាំដើម្បីរិះរោបគំនិតសហការគ្នាថាតើគួររកទីសាណាដើម្បីជួយសង្គ្រោះឲ្យទាន់ស្ថានភាពដែលពលរដ្ឋកំពុងតែរងគ្រោះនេះអញ្ចឹងយើងចង់ឲ្យទុកនិន្នាការនយោបាយមួយឡែកកុំឲ្យពាក់ព័ន្ធជាមួយនឹងរឿងជួយសង្គ្រោះឬរឿងសប្បុរសធម៌ខ្ញុំចង់ឃើញផងដែរថាឲ្យអ្នកនយោបាយជាពិសេសសម្តេចនាយករដ្ឋមន្ត្រីនិងលោកហ៊ុនកឹមសុខានឹង មានឱកាសជួបគ្នាពិភាក្សាគ្នាអាចនឹងជាចាត់ដៃគ្នាចោះទៅជួយពលរដ្ឋទៅតាមមូលដ្ឋាននេះគឺជារឿងអ្វីដែលខ្ញុំគិតថាមិនត្រឹមតែខ្ញុំទេសូម្បីតែពលរដ្ឋខ្មែរទូទាំងពិភពលោកក៏អាចក៏ចង់បាននៅបាទចង់ឃើញដែរបាទបាទបាទសូមអរគុណលោកយមស៊ីណុនបាទខ្ញុំមានស្ថិតិខ្លះពីស្ថាប័នមួយដែលតាមដានរឿងទឹកជំនន់ នៅក្នុងប្រទេសកម្ពុជាក្នុងប្រទេសវៀតណាមប្រទេសលាវប្រទេសថៃបាទឈ្មោះថា flat list គឺស្រង់សម្ដីមន្ត្រីរដ្ឋាភិបាលថាទឹកជំនន់បានប៉ះពាល់ដល់ខេត្តជាច្រើនគឺបានស្គាល់ថាមិនរើសមុខថាខេត្តណាជាខេត្តណាទេគឺថាចាប់តាំងពីខេត្តបន្ទាយមានជ័យបាត់ដំបងកំពង់ឆ្នាំងពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺកណ្ដាលប៉ៃលិនស្វាយរៀងនិងតាកែវហើយរួមនឹងរាជធានីភ្នំពេញនិងផ្ទាល់តែម្ដងទៀតបាទ បាទគេសង្កេតឃើញថាអ្នកនយោបាយរួមទាំងមេដឹកនាំប្រទេសតែងយករូបភាពជួយសង្គ្រោះជួយឧបត្ថម្ភដល់ជនរងគ្រោះពលរដ្ឋរងគ្រោះធ្វើជារឿងបង្អួតគ្នាទៅវិញទៅវិញទៅមកយកចំណេញនយោបាយរៀងខ្លួនថាគេនេះបានជួយប្រជាពលរដ្ឋច្រើនជាងគេនោះដោយមិនគិតថារឿងនឹងជាកាតព្វកិច្ចជាភារកិច្ចបម្រើប្រជារាស្ត្រឬជាកិច្ចធ្វើបុណ្យមួយនោះទេ លោកហ៊ីងសុកសានតើលោកមានប្រទះរឿងដូចនេះទេក្នុងចំណោមមេដឹកនាំបករបស់លោកបាទជាទស្សនៈខ្ញុំបើសិនជាមេដឹកនាំធ្វើកិច្ចការរឿងមនុស្សធម៌សប្បុរសធម៌ខ្ញុំមិនដែលទូមនុស្សឬក៏ទៅរិះគន់នេះទេពីព្រោះអីបើយើងប្អាយមើលទៅលើទ្រឹស្ដីសីលធម៌ មេដឹកនាំត្រូវមានសលៈនិងធម៌មៈសលៈនឹងបានន័យថាជៀសវាងធ្វើអំពើអាក្រក់ហើយធម៌មៈប្រព្រឹត្តតែអំពើល្អនឹងដូច្នេះគឺអ្វីដែលចង់បានគឺមានសលៈនិងធម៌មៈគឺមេដឹកនាំចង់ឲ្យប្រជាពលរដ្ឋបានសុខហើយបើតាមទ្រឹស្ដីពុទ្ធសាសនាទៀតវិញមេដឹកនាំត្រូវមានទស្សនៈរាជធម៌ហើយក្នុងទស្សនៈរាជធម៌ទាំង 10 នឹងមានគុណធម៌មួយដែលតម្រូវឲ្យមេដឹកនាំចេះធ្វើសលៈនឹងទីណាក់បានថាចេះធ្វើបុណ្យធ្វើទាននឹងឯង ដូច្នេះបើមេដឹកនាំធ្វើបុណ្យធ្វើទានដោយមិនមានចិត្តស្មោះសរហើយយកអានឹងវាទៅជាប្រយោជន៍ទៅយោបាយអានឹងវាបកគោលគាត់ជាអ្នកទទួលផលហើយបើជាប្រតិណវិធម្លៃក៏ប៉ុន្តែផ្ទុយទៅវិញបើសិនមេដឹកនាំទាំងអស់នោះគាត់ប្អាយទៅលើទ្រឹស្ដីសីលធម៌និងទ្រឹស្ដីពុទ្ធសាសនាដែលខ្ញុំដឹកឡើងវិញនេះគាត់ធ្វើដោយសុចរិតដោយទៀនត្រង់ដោយក្តីស្មោះសរក្នុងនាមគាត់ ជាអ្នកទទួលខុសត្រូវក្នុងនាមជាមេដឹកនាំទោះបីមេដឹកនាំបកប្រឆាំងក្តីមេដឹកនាំបកកណ្ដាលក្តីប៉ុន្តែផ្ទុយទៅវិញអ្នកមិនបានធ្វើអ្នកមិនបានធ្វើមិនបានចូលរួមចំណែកបែរជាអង្គុយចាំបន្ទោសចាំថាចាំអីពណ៌ទៅវិញទេអ្នកដែលទទួលផលរងគ្រោះទៅវិញឥឡូវឧទាហរណ៍ថាប្រជាពលរដ្ឋគាត់កំពុងតែរងគ្រោះទឹកជំនន់លេចផ្ទះសំបែងបាត់បង់ជីវិតសុវត្ថិភាពត្រង់សម្បត្តិសក្តានុពលហើយបើយើងមេដឹកនាំគិតថា គូគុំទៅធ្វើអីអានឹងទៅធ្វើដើម្បីទៅដើមបច្ចេកទីយកប្រជាប្រិយភាពដើម្បីយកបុកយកមុខយកមាត់អានឹងអ្នកណារកគឺពលរដ្ឋទៅវិញហើយទៅវិញបើសិនជាមេដឹកនាំបច្ចេកគ្នាជួយសង្គ្រោះប្រជាពលរដ្ឋអ្នកណាដែលបានផកគឺប្រជាពលរដ្ឋអញ្ចឹងខ្ញុំចង់ឃើញទោះបីជាមេដឹកនាំនឹងបច្ចេកគ្នារបៀបមិនក៏ដោយគឺបច្ចេកគ្នាដើម្បី ជួយសង្គ្រោះប្រជាពលរដ្ឋអានោះជាការល្អកុំឲ្យប្រជែងមានធ្វើបាបប្រជាពលរដ្ឋវាយដំប្រជាពលរដ្ឋធ្វើទុកបំរាមប្រជាពលរដ្ឋអានឹងបានមិនខុសតែមកក្នុងនាមជាមេដឹកនាំទោះបីគ្រប់រូបភាពគ្រប់មធ្យោបាយដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋខ្ញុំថាអញ្ចឹងការល្អទៅវិញទេកុំឲ្យតែអ្នកដែលមិនបានធ្វើហើយអង្គុយចាំតែតិចទៀតរីគុណ
hay khi ông quả trong chụp điện thoại ca đi con cụ thọ lấy đi chạy tôi đang lục một thiên cầm sạc ca đi con lục để vô lòng tôi sẵn ở cụ thọ và dương đi con mê bạ đi con và thiên bạ đi con một bộ đoàn thai quá là nắng thoa mà bia bia lương mùi thoa mà đá đi con mà chống đấy và là bởi dương đi con nó tùng vơ ca vơ tiên vơ con vơ ní cứ cho nó rụa kê tình chui xuống cua nè rồi rụa kê tình chui xuống cua nè đây vùng tay trời ca rụa trời ca miên chỉ vất đôi chương cái ai dương tâm một tôi nè đại tình quý nâng mê này tha nắng cứ dâng lên thang vừa có chắc dâng cho nó rồi mà dâng ở school bốn ở school ba ở school tăng ở sau ở school tiền đi đi cứ dâng cho người chắc bạn xong thôi cho bờ miền nè nội bài kha còn chạy nói cứ đang bay sân khấm giờ lắc chân ta lúc cất giang mệnh vinh bạn viên miền cả lại hỏi đằng côn nè bạn hỏi đằng côn nè bạn hỏi nè tôi làm nói nữa bạn dưới bay chạy ở đây dưới bay chạy ở đây nơi không cả lại thì sao tức chủng nôn rứa của cua thoa mà chết này liền vì chỉ cạn lấy và thiên sa mũi đai dương mưa mình khơi thế dương anh đâm ba ta biết cạn lan được bên nào tôi bây chỉ cua tức chủng nôn dương anh cắt bằng thoi biết bán và đai dương mình anh tung cắt bên tàng sóng này anh cắt bằng thoi cũng cắt bằng plan pre trừ dương anh xong về đi anh xong từ lúc đầu bây tung cắt anh đi nè dương anh chích một con một hồ tức rứa của sa an dương anh tung cắt bằng tay dương mình anh dương anh tung cắt tay mình anh đi riêng ca làm bản thì có vận tải rương ca chay đồng nào ấy đi chừng mơ từ lương cả lại thì sao bao bình chiêu cũng rót cả bông cả rong cua chạy sát đai chạy sát đai tơi ca chủng nuôi vì mê được non tơi ca chủng nuôi vì nhẹ cả tu của tơi quan do đồng nào thì chay cũng bay non luôn khi bay cái đấy cứ ba đồng lúc bao lâu bình chiêu rót vân tay bờ ca chay đồng nào lúc đấy bình chiêu rót mình ba rong cua phong bình chiêu rót cả bông bình chôm bằng ca rong cua thế chứ bông là luôn nơi một con chỉ vẫn phong mà ta rong chi phong mà ta dẹp do đồng nào thì chay à nắng hay chạy ẩm long phê rong tận đỉnh sao chạy long phê con sa bò chóc ăn nắng ấy chia ông phê tôi chỉ đang để vô vai từ bên đây lại dưng mua thôi ca xây được ca thái toàn ở đây còn tôi được ca thái con ta không cả lại tại sáng nè ba chấm bón nè phải chiêu có loại cầm phong tài rong rút chạy sẵn đây dưng mưa phải lơ ở ca tới dưng khơi tam giác rụng tiếp dưng khơi sân đã tây tất cro từng ông tam ti rung khai mới chừng luôn đôi giúp phô sắc bắt tập ông tìm mình chế hay đại lai tiết nơi không phải như tiết sao luôn vậy nhỉ nhưng mình vẫn tu tha ấy đấy vẫn là việc hư hay chiếc mơ việc rong chụp đốt tại sao tập viên mà sai việc rong lại sang sầm răng thì tiếc ấy sầm răng thì lại sang càng khoác càng bị chọc mũi mũi đã lái thì không bị chịu khoác càng cục rong khoác càng cục rong rồi bỏ nhà thôi đây chỉ càng là tua con tơi rồi bỏ rong vốn đang ở nhà thôi để miền cạnh rong biển cái gì thấy chiếc mơ hay nâng cao rồi mẫu sầm răng chuyên trải nó bị chút từng cục tập chỉ mất người ấy sầm răng còn đai nó tan tây tức lơ non phơi đi thì bị một bên đại dương phong hạt ít tì cong lên mà tây ai chạy dạ tì cong là oi tì cong cuội lên đi ba tì cong cuội đấy mà phong đây tôi chưa sầm ra mà tay đi cuộn cuộn mắt cái mà tay bàn tay hay đi để sai dương lúc bận lúc ấy đại dương ai chuẩn bị bà lúc hình sọc sàn khiếm បាទខ្ញុំនឹងជម្រាបសួរលោកបន្តទៅទៀតចំណុចត្រង់អស់នឹងបាទពីព្រោះមានមតិជាច្រើននៅក្នុងសង្គមជាតិរបស់យើងហ្នឹងបានដូចថាចោទសួរហើយនឹងបន្ទោសរាជរដ្ឋាភិបាលដែលរឿងបាទខ្ញុំសុំទុករឿងហ្នឹងមួយឡែកសិនឥឡូវសុំបាទខ្ញុំនឹងងាកមកជម្រាបសួរលោករឿងហ្នឹងវិញបាទលោកយឹមស៊ីណនបាទលោកយឹមស៊ីណនតើលោកមានប្រទះរូបភាពដូចនោះទេតើមានដូចថាបាក់ខាងណាមួយចេះតែភ័យចេះតែព្រួយខ្លាចភាគីណាមួយល្បីឈ្មោះជាងរៀសស្រឡាញ់ច្រើនជាងទេបាទជាធម្មតាទេលោកហាសាននៅក្នុងនយោបាយអ្នកនយោបាយអញ្ចឹងដែលខ្ញុំតែលើកនិយាយថាកម្ពុជាមានសាលាបង្រៀនមុខវិជ្ជានយោបាយហើយប៉ុន្តែមិនទាន់មានសាលាបង្រៀនមនុស្សឲ្យខ្លាចជាអ្នកនយោបាយជាតិនោះទេអញ្ចឹងនៅពេលណាដែលអ្នកនយោបាយកើតចេញមកពីកៅថាបពុះកើតចេញមកពីការសុខបានការចេញមកពីការដែលមិនមានការជ្រើសតាមប្រព័ន្ធសង្ដាមួយដើម្បីធ្វើកិច្ចការងារឬក៏ទទួលដឹងអំពីបទពិសោធន៍នយោបាយទេខ្ញុំជឿជាក់ថានយោបាយប្រជាធិបតេយ្យនៅតែមានសម្រាប់សង្គមនីមួយៗជាក់ស្ដែងនៅកម្ពុជាយើងឃើញស្រាប់ហើយថាឃើញហើយជាច្រើនគឺការគេចំណេញទៅលើទុកសោករបស់ជីវរដ្ឋនេះជាអ្វីដែលពលរដ្ឋទូទៅបានឃើញនៅក្នុងសង្គមកម្ពុជាហើយអញ្ចឹងមកខ្ញុំមកពៀវនាលថាសូមកុំអនុញ្ញាតនយោបាយខ្មែរទាំងអស់មេត្តាកុំកេងចំណេញនយោបាយទៅលើការជិះចាប់ឬក៏ភាពរងគ្រោះរបស់ពលរដ្ឋមេត្តាបែងចែក
ឬមនុស្សធម៌សប្បុរសធម៌បែងចែកដាច់កុំឲ្យមាននេការចូលរួមចុះធម្មតាទោះបីយ៉ាងណាក៏មិនអាចទប់ស្កាត់បានក្នុងស្រុកដែរព្រោះមនុស្សដប់ចិត្តដប់អញ្ចឹងវាត្រូវតែមានការគេចំណេញទៅលើមុខមាត់ប្រជាប្រិយទីទួយប៉ុន្តែយើងអាចនឹងកាត់បន្ថយឲ្យវាខ្លាចទៀតអត់ទេមកមកសម្រាប់ណាមួយមកក្នុងការហេតុអីពួកយើងនៅពេលណាដែលយើងយកនេការយកបាយចូលក្នុងកិច្ចការសុខាវាមិនអាចក្រុមប្រចាំអំពីភាពបរិសុទ្ធនៃការចង់ជួយរបស់យើងនោះទ
ហើយនឹងមានការបង្កើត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 នឹងមានការបង្ក
ស៊ូឬបំរាមពីការដែលកំពុងតែទទួលទុក្ខសោកនៅពេលបច្ចុប្បន្ននេះបាទបាទលោកទាំងពីររូបមានប្រសាសន៍ពីខាងដើមជាហោហែមកថាក្នុងគណៈដែលប្រជាពលរដ្ឋកំពុងរងគ្រោះយើងចង់ឃើញការរួបរួមគ្នាស្មារតីសាមគ្គីគ្នាជួយវាថាដល់ជនរងគ្រោះតាមវិធីណាមួយដែលអាចធ្វើទៅបានបាទការចែកអំណោយការបាទអំណោយដូចលោកហ៊ីងសុកសានមានប្រសាសន៍មិនមែនថាអំណោយយកទៅចែកឲ្យអ្នកមានឬក៏អ្នកដែលមិនត្រូវការអំណោយអំណោយឲ្យបានស្គាល់ថាចំពោះអ្នកអត់បើយកទៅឲ្យអ្នកមានតដែលនឹងដូចមិនហៅអំណោយទេបាទជាការទិញទឹកចិត្តលោកហ៊ីងសុកសានតើលោកគិតថាអ្នកនយោបាយទាំងអ្នកកាន់អំណាចទាំងអ្នកប្រឆាំងគួររួមគ្នាមួយពេលជួយរំលែកទុក្ខជនរងគ្រោះខ្មែរមួយរយៈសិនដល់រួចរាល់ចាំប្រជែងគ្នាតទៅទៀតបានដែរឬទេបាទខ្ញុំថាបានវាអាស្រ័យទៅលើឆន្ទៈនយោបាយដូចខ្ញុំលើកឡើងពីខាងដើមអញ្ចឹងមិនយើងត្រូវធ្វើទេប្រទេសដទៃគេធ្វើរួចហើយហើយជាក់ស្ដែងទៅចិត្តយើងហ្នឹងគឺថៃហ្នឹងគេធ្វើធ្វើហើយដែលគេបង្ហាញថាមេដឹកនាំគេមានភាពចាស់ទុំនយោបាយបាទហើយបង្ហាញថាគេមានភាពស៊ីវិល័យនិងប្រជាធិបតេយ្យជឿនលឿនគឺអត់ថោកឲ្យដៃថ្លៃនឹងមកទេគឺក្នុងការចាប់ដៃគ្នាមួយពេលដើម្បីសង្គ្រោះប្រជាពលរដ្ឋមានអីត្រូវថោកឯក្នុងនាមជាមេដឹកនាំអត់មានអីត្រូវថោកទេដូច្នេះមេដឹកនាំគឺត្រូវបង្ហាញពីក្តីដូចខ្ញុំលើកពីខាងដើមតកតងនឹងសិលធម៌ទ្រឹស្ដីសិលធម៌ទេពុទ្ធសាសនាគឺមេដឹកនាំត្រូវមានសិលធម៌និងសប្បុរសធម៌ក្នុងនាមជាមេដឹកនាំចំពោះប្រជារាស្ត្ររបស់ខ្លួនដូច្នេះបើគ្រាន់តែចាប់ដៃគ្នាដើម្បីបង្ហាញពីក្តីសប្បុរសធម៌ឬក្តីអាណិតអាសូរចំពោះប្រជាពលរដ្ឋរបស់ខ្លួនដូចជាមិនមានបញ្ហាទេហើយបើទោះបីជាមានអ្នករីគុណអ្នកទីពីប្រហែលដូចម្តេចអានឹងទុកម្ល៉េះទៅពីព្រោះជាភារកិច្ចជាបេសកកម្មរបស់គេគេអត់ធ្វើអីទេគេចាំតែថាគេចាំតែរីគុណហ្នឹងអានឹងជាបេសកកម្មរបស់គេប៉ុន្តែបេសកកម្មរបស់យើងគឺសង្គ្រោះប្រជាពលរដ្ឋទៅមានអ្នកមានបេសកកម្មសម្រាប់តែជេរមួយទៀតបាទបាទវាមានតែមានបេសកកម្មគេចាំតែជេរចាំតែលៀបពណ៌ចាំតែចោលអានឹងអត់ធ្វើអីទេបេសកកម្មនេះគឺជាមុខរបររបស់គេហើយយើងគឺបេសកកម្មយើងគឺថាក្នុងនាមជាមេដឹកនាំគេបាទថាយើងត្រឹមតែកុំខ្វល់ពីរឿងដាក់គេយើងថាយើងក្នុងនាមជាមេដឹកនាំជាការទទួលខុសត្រូវរបស់យើងគឺយើងដឹងតែសង្គ្រោះប្រជាពលរដ្ឋនេះសង្គ្រោះប្រជាពលរដ្ឋអញ្ចឹងយើងអាចចាប់ដៃគ្នាដើម្បីបង្ហាញពីភាពចាស់ទុំនយោបាយផងហើយដើម្បីបង្ហាញពីយើងនឹងគឺថាក្នុងនាមសាមគ្គីភាពក្នុងជាតិសាសន៍តែមួយដើម្បីសង្គ្រោះប្រជាពលរដ្ឋរបស់ខ្លួនគឺប្រជាពលរដ្ឋខ្មែរនឹងឯងដូច្នេះខ្ញុំគឺថាវាមិនមែនជាការអាក្រក់ទេហើយធ្វើទៅវានឹងតែល្អហើយនឹងបានសាទរពីប្រជាពលរដ្ឋទៅវិញដូចជាទូទៅស៊ីណោមលើកឡើងវិញចាប់បានចំណុចផងថាប្រជាពលរដ្ឋពេលដែលគាត់រងគ្រោះណាគាត់អាចជំនួយមនុស្សធម៌អង្គឬក៏គ្រឿងឧបភោគបរិភោគនេះទៀតវាជាការបន្តអសមឯងប៉ុន្តែទឹកចិត្តប្រជាពលរដ្ឋគឺគាត់ត្រូវការសំខាន់ណាគឺទឹកចិត្តពីមេដឹកនាំដែលមេដឹកនាំបង្ហាញពីភាពជួយយកអាសាជួយបង្កសម្ដែងសមានចិត្តសម្ដែងនៃក្តីរំលែកទុក្ខលំបាករបស់ប្រជាពលរដ្ឋពីសំណាក់មេដឹកនាំអានោះប្រជាពលរដ្ឋគាត់ចង់បានជាទីបំផុតបើសិនមេដឹកនាំបង្ហាញពីភាពមានស្ដីអនាគតសូប្រជាពលរដ្ឋចេះជួយយកអាសាប្រជាពលរដ្ឋសុខស្បាយចិត្តជាងបានអំណោយទៅទៀតដូច្នេះខ្ញុំគិតថាវាជាឱកាសល្អទៅវិញទេដែលមេដឹកនាំទាំងបកប្រឆាំងក្តីទាំងបកកណ្ដាលក្តីគួរតែចាប់ដៃគ្នាមួយពេលនៅពេលនេះតែពេលដែលប្រជាពលរដ្ឋកំពុងតែរងគ្រោះដែលខ្ញុំយល់ថា
vì chỉ bánh hà chiếc nâng bánh hà phải chiếc rõt đầy mê đất nóm tèn lưng đi ca nà cái đó trên tại chú rôn tầm với sống cụ bị chiếc rõt ấy không mùi là dạ dân ai chăm tao phê đó phê là dương tên mà cuốn bà rìa rên rồng túc chăm dương kết tiết bà